បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមិនធម្មតាអ្នកនាងឡារីយ៉ាច្រៀងមួយបទនេះធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍ជាខ្លាំងរហូតលន់មាត់ថាតែមុននឹងចុចដល់ខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនដែលនិយមលេងបណ្ដាញសង្គម Facebook បានស្គាល់ជ្រាបច្បាស់ហើយឡារីយ៉ាជាអ្នកលក់លេតាមអនឡាញស្ត្រីរូបនេះមិនត្រឹមតែកំពុងទទួលបានជោគជ័យខ្លាំងលើមុខជំនួញរបស់ខ្លួនប៉ុណ្ណោះទេថែមទាំងមានរូបសម្រស់គួរឲ្យគយគន់ថែមទៀតផងដោយមិនចាញ់តារាល្បីៗប៉ុន្មានទេដោយឡែកសប្តាហ៍ថ្ងៃរីយ៉ាជាស្ត្រីមេម៉ាយក្រោយលែងលះជាមួយស្វាមីព្រោះតែការរស់នៅមិនចុះសម្រុងនឹងគ្នាដោយទទួលបានចំណងដៃកូនស្រីដ៏ស្រស់ស្អាតម្នាក់កំពុងរស់នៅជាមួយរីយ៉ាទូយ៉ាងថ្មីៗនេះស្រាប់តែមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍សារជាថ្មីនៅបទចម្រៀងមួយបទដែលឡារីយ៉ាច្រៀងលេងកំសាន្តក្នុងកម្មវិធីជួបជុំគ្នាមួយកាលពីពេលកន្លងទៅអំឡុងឆ្នាំ2018ដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាលន់មាត់សរសើរថាស្អាតហើយសំឡេងរឹតតែពីរោះច្រៀងពីរោះមែនអូនស្រីស្អាតណាស់ហើយច្រៀងក៏ពីរោះទៀតច្រៀងឡើងក្រលួចតែម្ដងបងស្រីព្រមទាំងនោះមានពាក្យសរសើរជាច្រើនទៀតនៅទឹកដមសំឡេងឡារីយ៉ាបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា